ជំរាបសួរមកសារជាថ្មីម្ដងទៀតហើយក៏មុននឹងចាប់ផ្ដើមនៅប្រធានបទទាំងអស់នេះសូមខន្តីភ័យទោសទៅដល់បងប្អូនទាំងអស់គ្នាដែលភាសាដូចគ្នាជំនឿដូចគ្នាមានកំហុសឆ្គងយ៉ាងណាក៏សូមខន្តីភ័យទោសហើយក៏ខ្ញុំមិនមានគោលបំណងដើម្បីនឹងធ្វើឲ្យបងប្អូនទាំងអស់គ្នាអន់ស្រពន់ចិត្តអីទេគ្រាន់តែក្នុងការចែករំលែកជាស្រ័យយើងខុសគ្នាតែងតែមានប៉ះពាល់ខ្លះប៉ុន្តែខ្ញុំគ្រាន់សូមជម្រាបបងប្អូនទាំងអស់គ្នាខ្ញុំមិនមានចេតនាឬបំណងប៉ះពាល់ទៅដល់បងប្អូនទេគ្រាន់តែជាក្នុងអព្យាក្រឹតក្នុងការចែករំលែកផ្នត់គំនិតតែប៉ុណ្ណោះហើយមួយទៀតក៏សូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះបងប្អូនទាំងអស់គ្នាដែលតែងតែចូលមកគាំទ្រ USKK Channel របស់ខ្ញុំ US ខ្មែរ Channel ជានេះជារៀងរហូតមកក្នុងការគាំទ្រកាន់តែមានកម្លាំងច្រើនឡើងច្រើនឡើងនិងមាននៅសកម្មភាពច្រើនឡើងច្រើនឡើងសូមអរគុណច្រើនហើយអញ្ចឹងយើងចូលក្នុងប្រធានបទរបស់យើងគឺភាពជោគជ័យដូចជាទឹករលកហើយបងប្អូនទាំងអស់គ្នាម្ដងទៀតហើយឃើញនៅសណ្ដែកនេះគឺជាផុសតាងនិងបទពិសោធន៍ដ៏អស្ចារ្យដែលខ្ញុំរៀនអំពីមាតាធម្មជាតិគឺ learn from mother nature ហើយបងប្អូនទាំងអស់គ្នាឃើញទេឃើញវាមានភាពលូតលាស់យ៉ាងល្អបំផុតនេះជាលទ្ធផលនៃការចូលចិត្តសេចក្តីព្យាយាមនិងយកចិត្តទុកដាក់ចំពោះអ្វីដែលយើងស្រឡាញ់ហើយម្ដងទៀតយើងត្រូវតែស្រឡាញ់ហើយយើងត្រូវតែព្យាយាមគឺថាការព្យាយាមដោយមិនដាក់ទុរៈដោយមិនអស់សង្ឃឹមមិនបាក់ទឹកចិត្តហើយយើងត្រូវយកចិត្តទុកដាក់ហើយបន្ទាប់ពីលទ្ធផលដែលបានហើយប្រសើរឡើងឬក៏មិនប្រសើរឡើងត្រូវតែមានហេតុផលគ្រប់គ្រាន់ក្នុងការវិនិច្ឆ័យនៅលទ្ធផលទាំងអស់ហ្នឹងហើយដែលប្រធានបទថ្ងៃនេះភាពជោគជ័យដូចជាទឹករលកតើមានអត្ថន័យយ៉ាងណាឥឡូវក៏សូមអត្ថាធិប្បាយចែកជូនទៅបងប្អូនយើងទាំងអស់គ្នាបានស្ដាប់ជាផ្នត់គំនិតមួយដែលអាចយកទៅអនុវត្តក្នុងបទពិសោធន៍របស់ខ្ញុំផ្ទាល់គឺក្នុងបទពិសោធន៍គឺនិយាយតែរឿងខ្ញុំទេគឺมันមានរឿងដតីទៀតទេគឺបងប្អូនទាំងអស់គ្នាឃើញថាសណ្ដែកទាំងអស់នេះបន្ទាប់ពីខ្ញុំដាំរួចហើយដោយភាពងងឹតនៅក្នុងដីប៉ុន្តែសណ្ដែកទាំងអស់នេះលូតលាស់បានដោយសារទឹកកម្ដៅហើយនិងពន្លឺនៅព្រះអាទិត្យជាពិសេសគឺពន្លឺបើគ្មានពន្លឺទេសណ្ដែកទាំងអស់នេះមិនអាចលូតលាស់បានទេព្រោះអីវាអត់មានជាតិពន្លឺដែលវាអាចបង្ហាញនៅផ្លូវគឺថាពន្លឺអស្ចារ្យណាគឺអាចដូចយប់ងងឹតបន្តិតអាចបំបាត់នៅភាពងងឹតឲ្យបាត់សូន្យសឹកឈឹងទៅគឺមានតែពន្លឺសណ្ដែកទាំងអស់នេះលាស់បានដោយសារពន្លឺនិងជីវជាតិដីហើយនិងទឹកហើយនឹងអុកស៊ីសែនទាំង4ហ្នឹងអ្នកទាំងអស់គ្នាក៏បានឃើញថាលទ្ធផលដ៏អស្ចារ្យរបស់ខ្ញុំដែលបានខំប្រឹងប្រែងធ្វើគឺថាបានសណ្ដែកនេះគឺលូតលាស់ល្អហើយនឹងផ្កាក៏ល្អដែរហើយនឹងគឺថាសណ្ដែកគួវែងវែងល្អប៉ុន្តែម្ដងទៀតគឺប្រធានបទលទ្ធផលដូចជាទឹករលកតើមានអត្ថន័យយ៉ាងណាហើយបងប្អូនទាំងអស់គ្នានៅពេលដែលសណ្ដែកនេះលូតលាស់រួចហើយបញ្ចេញនៅដែនផ្កាហើយនឹងផ្លែរួចតើមានអ្វីនឹងកើតឡើងចំពោះសណ្ដែកនេះគឺសណ្ដែកនេះនឹងស្លាប់នឹងស្លាប់អស់នៅធម្មពលនៅរលីងហើយលទ្ធផលដែលយើងបានពីភាពជោគជ័យក៏ត្រូវអស់ត្រឹមនឹងហើយយើងយល់ហើយថាលទ្ធផលទាំងអស់វាអត់ទៀងទេគឺលទ្ធផលមួយបានជោគជ័យហើយនឹងបាត់បង់ទៅនឹងបាននៅលទ្ធផលដតីទៀតលទ្ធផលដតីទៀតគឺសណ្ដែកនេះស្លាប់គឺយើងអត់លែងបានផលហើយណារឿងដែល long term បំផុតគឺអ្វី
ដែលតែងតែផ្ដល់ផលប្រយោជន៍ឲ្យយើងជារឿយរឿយដូចជាទឹកហូរកាលណាយើងបំពេញសេចក្តីខំប្រឹងព្យាយាមនោះទៅដូចជា Steve Jobs អញ្ចឹងគឺគាត់បង្កើត computer អាហ្នឹងគេហៅថា residual income គឺជាចំណូលមួយដែលវាចូលជារៀងរហូតដែលវាមិនចេះដាច់ព្រោះអីមនុស្សនៅតែប្រើជាដរាបណាមនុស្សនៅប្រើដរាបនោះផលនៃការប្រឹងប្រែងនោះតែងតែបានប៉ុន្តែមួយទៀតគឺយើងបាននៅលទ្ធផលសម្ដែងនេះហើយបើសិនជាយើងចង់បានទៀតនៅភាពជោគជ័យតូចតូចភាពជោគជ័យតូចតូចដូចជាចិន្តាយើងត្រូវតែជន់នៅចិន្តាទី1ទី2ទី3ទី4ទី5ទើបដល់ចំណុចកំពូលប៉ុន្តែបើយើងចង់បាននៅភាពជោគជ័យធំយើងត្រូវតែខំប្រឹងប្រែងបំពេញនៅភាពជោគជ័យតូចតូចនេះភាពជោគជ័យតូចតូចនេះនាំឲ្យកើតនៅភាពជោគជ័យធំធំហើយបើយើងចង់បាននៅផលសម្ដែងនេះទៀតយើងត្រូវតែដាំវាបន្តទៅទៀតហ្នឹងហើយបន្តបន្តឲ្យលទ្ធផលនោះនឹងឲ្យយើងជាគណៈគណៈប៉ុន្តែក្នុងរយៈពេលខ្លីហើយនៅក្នុងជីវិតរស់នៅយើងត្រូវតែមានកម្មវិធីទាំងអស់3គឺប្រាក់ប្រចាំថ្ងៃ4សំទោសប្រាក់ប្រចាំថ្ងៃប្រាក់ប្រចាំអាទិត្យប្រាក់ប្រចាំខែនិងប្រាក់ប្រចាំឆ្នាំហើយនេះជាលទ្ធផលមួយដែលយើងថាជាលទ្ធផលដែលយើងធ្វើជាខែនៅពេលដែលវាបានលទ្ធផលយើងត្រូវប្រដាក់វាពីថ្ងៃទៅអាទិត្យថ្ងៃពីអាទិត្យទៅខែបើសិនជាបងប្អូនបណ្ដាក់នៅសំដែងនេះសំដែងនេះនឹងឲ្យផលជាប់ហើយនៅក្នុងដែងទីកន្លែងដែលខ្ញុំរស់នៅគឺមានរយៈពេល3ទៅ4ខែប៉ុណ្ណោះគឺមិនយូរទេគឺខ្ញុំមានរយៈពេលត្រឹមតែ3-4ខែហើយអ្នកដែលអាចដាំសណ្ដែកនេះឲ្យផលបានមិនដាច់គឺយើងដាំជាបន្តត្រូវដឹងនៅគណៈពេលវាគឺថាផលបានដូចជាទឹករលកព្រោះរលកមួយរុញរលកមួយរលកធំយ៉ាងណាក៏ត្រូវបាត់បង់ទៅគឺត្រូវរលកមួយរុញនៅរលកមួយហើយបងប្អូនទាំងអស់គ្នាត្រូវតែមានការឆ្វេងយល់ចំពោះភាពជោគជ័យវានឹងរសាត់បាត់ទៅវាមិនគង់នៅទេហើយបើយើងចង់បានជោគជ័យទៀតគឺយើងត្រូវធ្វើជាបន្តបន្ទាប់គឺมันមានអ្វីក្នុងការក្រៅពីយើងស្រឡាញ់ជាយាមមិនដាក់ទុរៈហើយនឹងយកចិត្តទុកដាក់យល់នៅហេតុផលទាំងអស់នោះទេទើបយើងមានភាពរឹងមាំហើយមិនបាក់នៅទឹកចិត្តហើយយើងតែងប្រឹងប្រែងតស៊ូគឺជីវិតកើតមកជាការតស៊ូជីវិតកើតមកជាការអត់ទ្រាំហើយជីវិតគឺជាការពិតរបស់នៃធម្មជាតិដែលផ្ដល់ឲ្យយើងមកនឹងហើយបងប្អូនទាំងអស់គ្នាឃើញសត្វកំពុងតែក្រេបទេมันមានន័យថាសត្វនេះវាក្រេបការនឹងបានរបូតទេវាដឹងច្បាស់បន្ទាប់មកការនឹងក៏ស្លាប់ទៅគឺវាទៅក្រេបរបស់នៅផ្កាដទៃទៀតហ្នឹងហើយយើងត្រូវរៀនពីធម្មជាតិទាំងអស់នេះទើបយើងមានលក្ខណៈរឹងមាំយើងមានភាពប្រឹងប្រែងបង្កើតនូវភាពជោគជ័យនាំនូវភាពជោគជ័យមួយគឺយើងបានបត់ពិសោធន៍ពីការក្នុងការដាំសណ្ដែកនេះហើយយើងត្រូវតែបង្កើតក្នុងការដាំសណ្ដែកជាបន្តបន្ទាប់ទៀតទើបជោគជ័យនោះវាអាចនៅគង់វង្សជាបន្តបន្ទាប់មិនមានន័យថាយើងធ្វើម្ដងជោគជ័យម្ដងនឹងនាំឲ្យជោគជ័យជារៀងរហូតទេគឺវាតែងមានតែភាពបរាជ័យហ្នឹងណាវាបរាជ័យយ៉ាងណាធ្វើឲ្យជីវិតសណ្ដែកនេះគឺវាមិនយូរទេគឺវាត្រូវអស់តែត្រឹមហ្នឹងគឺយើងបង្កើតនូវភាពជោគជ័យអញ្ចឹងបានជោគជ័យទាំងអស់ព្រៀបដូចជាទឹករលោករលោកមួយរុញរលោកមួយហើយយើងមានការយល់ដឹងនិងចំណេះដឹងរៀនអំពីធម្មជាតិនិងរៀនពីបទពិសោធន៍របស់យើងនៅភាពជោគជ័យមួយនាំឲ្យភាពការជោគជ័យមួយហើយលក្ខណៈដ៏សាមញ្ញធម្មតាទាំងអស់នេះបងប្អូនប្រព្រឹត្តបដិបត្តិធ្វើជារឿយរឿយហើយកុំដាក់ទុរៈនេះហើយព្យាយាមដូចជាសំលៀងកបិតអញ្ចឹងឲ្យវាមុតបងប្អូននឹងប្រាថ្នានៅជោគជ័យយ៉ាងណាក៏យើងមានភាពរឹងមាំដូចជាផ្ទះដែលយើងសង់យើងជីកដីទៅដល់ដីដែលវារឹងហើយយើងចាក់ជាគ្រឹះវាដល់រឹងមាំយើងសង់ផ្ទះទៅជាពិសេសយើងសង់ជាជើងតាំងឬក៏ជា foundation មុនទ
ើបយើងសង់ជាគម្រោងយើងដាក់ជញ្ជាំងយើងដាក់ដបូលទៅលុះហើយទ្រង់ទ្រាយផ្ទះនោះយើងអាចជឿជាក់ថាផ្ទះនោះមិនស្រុតមិនបាក់គឺថាទាំងអស់នេះគឺចំណុចលក្ខណៈធម្មតាតូចតូចនេះហើយដែលនាំឲ្យយើងមានភាពរឹងមាំធំធំហើយនឹងឲ្យយើងមិនបាក់ទឹកចិត្តយើងមានភាពជឿជាក់ក្លាហានរឹងមាំនឹងឈាននៅជំហានដ៏ធំមួយទៅរកភាពជោគជ័យដូចជាសណ្ដែកនេះមានភាពរឹងមាំក្លាហានមោះមុតគឺមានភាពជឿជាក់ឃើញបងប្អូនវាបោះត្រួយវាទៅក្នុងលំហអាកាសដោយភាពក្លាហានជាទីបំផុតគឺថាមជ្ឈបាយទាំងអស់នេះគឺសណ្ដែកនេះនឹងរកកន្លែងតោងឲ្យទាល់តែបានហើយយើងរៀនអំពីសណ្ដែកនេះភាពជោគជ័យកែប្រែក្នុងជីវិតគឺសុខកាយសុបាយចិត្តគឺមានគំនិតល្អល្អបង្កបង្កើតនៅផលនឹងជាទ្រព្យសម្បត្តិនាំមកនៅសេចក្តីសុខមនុស្សយើងត្រូវយល់ពីលក្ខណៈ3យ៉ាងទី1គឺសុខភាពដូចជាផែនដីគឺថាទី2គឺសុភមង្គលមានន័យថាបង្កើតនៅសេចក្តីសុខជាមលប់ខ្លួនឯងដល់អ្នកដទៃហើយទី2សំទោសហើយទី3គឺជាទ្រព្យសម្បត្តិគឺទ្រព្យសម្បត្តិទាំងអស់នេះគឺកើតមកពីផ្នត់គំនិតរបស់យើងទេហើយនៅក្នុងការធ្វើដោយសេចក្តីស្រឡាញ់ព្យាយាមមិនដាក់ទុរៈហើយនឹងយកចិត្តទុកដាក់ជាទីបំផុតហើយនឹងពិចារណាហេតុនាំឲ្យរីកចម្រើនហេតុមិននាំឲ្យរីកចម្រើននឹងយើងមានបទពិសោធន៍រៀនទៅតាមនោះជីវិតយើងនឹងជោគជ័យជាពំខានឡើយគឺប្រាថ្នាអ្វីគឺបានសម្រេចដូចសេចក្តីប្រាថ្នាអញ្ចឹងខ្សែវីដេអូនេះអំពីសណ្ដែកនេះគឺជាផុសតាងហើយនឹងលទ្ធផលជោគជ័យរបស់ខ្ញុំគឺជោគជ័យនេះដូចជាទឹករលកទេត្រូវយើងត្រូវយល់យើងកុំប្រាថ្នាកតុកតេញចង់បានជោគជ័យនេះរៀងរហូតវាអត់នៅទេគឺការខំប្រឹងប្រែងគឺជោគជ័យលទ្ធផលបានប៉ុណ្ណឹងបើយើងចង់បានធំយើងត្រូវរៀបគម្រោងណាដែលធំគម្រោងណាដែលវាហូរដូចទឹកជ្រោះមិនដាច់ហើយដូចយើងយល់អំពីទឹកជ្រោះអញ្ចឹងដែលវាហូរមិនដាច់បើយើងបន្តមកយើងដឹងថាទឹកជ្រោះនេះហូរចេញពីភ្នំវាអត់ដាច់វាអត់ខ្វះទឹកទេតែកាលណាយើងបន្តទៅទឹកនោះតែងតែហូរជានិច្ចបើជាទឹកស្រះទឹកដែលគេជីកទុកនៅពេលដែលវាហូរអស់កំណត់វានឹងអស់ទឹកហើយអញ្ចឹងយើងមានការយល់ដឹងអញ្ចឹងណាអញ្ចឹងក៏សូមគោរពលានិងអភ័យទោសពួកកំហុសឆ្គាំឆ្គងប៉ះពាល់ទៅដល់ទឹកចិត្តបងប្អូននិងក៏សូមថ្លែងអរគុណទាំងក្រៃលែងហើយក៏សូមជម្រាបលានឹងជួបគ្នានៅខ្សែវីដេអូជាបន្តបន្តទៀតចំពោះការនិយាយផ្ដល់នៅកម្លាំងផ្ដល់នៅផ្នត់គំនិតនិងផ្ដល់នៅកម្លាំងចិត្តនិងលើកទឹកចិត្តដើម្បីកែប្រែនៅជីវិតរស់នៅប្រចាំថ្ងៃរបស់យើងអញ្ចឹងក៏សូមគោរពលានឹងជួបគ្នានៅខ្សែវីដេអូជាបន្តបន្តទៀតបាយបាយសុខសប្បាយសាយសបុកទាំងអស់គ្នា